មួយធ្ងន់ក៏ស៊ូស្រាក៏ស៊ូកូនសម្លាញ់អ្នកដែលគេសាងខ្លួនរហូតមានជីវភាពស្ថិតស្ថេរនោះមនុស្សភាគតិចណាស់ដែលបានទ្រព្យសម្បត្តិគេមរតកមកកសាងខ្លួនភាគច្រើនគេចាប់ផ្ដើមមកពីការលំបាកមានតែកម្លាំងកាយកម្លាំងចិត្តជាគេមរតកហើយប្រើកម្លាំងកាយកម្លាំងចិត្តនោះមកស៊ូក្នុងជីវិតជាមនុស្សតស៊ូនឹងជីវិតគឺតស៊ូបែបក្បាលទល់មេឃជើងទល់ដីធ្ងន់ក៏ស៊ូស្រាក៏ស៊ូទើបគេមានជីវភាពល្អមានជីវភាពស្ថិតស្ថេរដូចដែលយើងឃើញចំណែកប្រភេទមនុស្សដែលធ្ងន់មិនស៊ូស្រាមិនយកនោះគិតតែសុខស្រួលចូលចិត្តតែសប្បាយហ៊ឺហាគ្មានឱកាសអាចសាងខ្លួនបាននោះទេទោះបីមានទ្រព្យសម្បត្តិច្រើនសម្រាប់ដេកស៊ីក៏ដោយក៏ត្រូវបំផ្លាញអស់ដែរកូនអើយចាស់បុរាណបានប្រដៅមកយូរហើយថាជីវិតគឺការតស៊ូសត្រូវគឺថ្នាំកម្លាំងពាក្យថាសត្រូវនៅទីនេះក្រៅពីចង់សំដៅលើមនុស្សហើយនៅមានន័យដល់លំបាកនិងឧបសគ្គផ្សេងទៀតដែរបើមនុស្សយើងត្រូវតស៊ូក្នុងជីវិតត្រូវតែជួបជាមួយនឹងការលំបាកតែសូមឲ្យកូនគិតថាការលំបាកនោះជាថ្នាំបើកម្លាំងដែលជំរុញឲ្យយើងមានភាពអត់ធ្មត់និងព្យាយាមដើម្បីយកឈ្នះការលំបាកទៅឲ្យដល់គោលដៅគឺភាពសប្បាយឲ្យបានឪពុកម្ដាយគ្មានគេមរតកដែលជាទ្រព្យសម្បត្តិឲ្យកូនទេឬមានក៏មិនច្រើនណាស់ដែរតែកូនបានកម្លាំងកាយកម្លាំងចិត្តទៅហើយប្រើកម្លាំងចិត្តកម្លាំងកាយនោះតស៊ូទៅស៊ូការងារស៊ូជីវិតធ្ងន់ក៏ស៊ូស្រាក៏ស៊ូកុំរួញរាកុំខ្ជិលច្រអូសហើយកុំទម្រើសខ្លួនឬដេកចិត្តរងចាំវាសនាថ្ងៃណាមួយកូនប្រកាសជាអាចងើបឡើងខ្លាយជាអ្នកមានយ៉ាងសប្បាយរីករាយ